ើអាហ្វ្រិកខាងត្បូងនឹងចាប់ខ្លួនមេដឹកនាំរុស្ស៊ីក្នុងពេលចូលរួមកិច្ចប្រជុំកំពូល BRICS ដែរឬទេ?អាហ្វ្រិកខាងត្បូងកំពុងពិចារណានៅជំរើសរបស់ខ្លួនជុំវិញថាតើគេត្រូវអនុវត្តតាមដីកាចាប់ខ្លួនរបស់តុលាការអន្តរជាតិ ICC លើប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដែរឬទេ?បើសិនលោក Putin ទទួលយកការអញ្ជើញទៅចូលរួមកិច្ចប្រជុំកំពូល BRICS នៅខែសីហាឆ្នាំ2023នេះលោក Vladimir Putin ត្រូវបានតុលាការអូក្រិតកម្មអន្តរជាតិ ICC បានចេញដីកាចាប់ខ្លួននៅតាមបណ្ដាប្រទេសជាសមាជិករបស់ខ្លួនទាំងអស់កាលពីខែមីនាឆ្នាំ2023ក្នុងនោះក៏រួមមានទាំងប្រទេសអាហ្វ្រិកខាងត្បូងផងដែរតុលាការ ICC បានចោទប្រកាន់លោក Putin ពីបទឧក្រិដ្ឋកម្មសង្គ្រាមនៃការបណ្ដេញកុមារដោយបង្ខំចេញពីទឹកដីអ៊ុយក្រែនដែលរុស្ស៊ីបានកាន់កាប់រដ្ឋាភិបាលក្រមូស្គូបានបដិសេធលើការចោទប្រកាន់នោះមន្ត្រីជាន់ខ្ពស់រុស្ស៊ីនៅថែមផ្ដល់យោបល់ឲ្យមានការផ្លាស់ប្ដូរកិច្ចប្រជុំកំពូល BRICS ទៅកាន់ប្រទេសចិននៅវិញអាហ្វ្រិកខាងត្បូងបានអញ្ជើញលោក Putin រួចទៅហើយដើម្បីចូលរួមកិច្ចប្រជុំកំពូល BRICS រវាងពីថ្ងៃទី22ដល់24ខែសីហាខាងមុខនេះនៅទីក្រុង Johannesburg BRICS គឺជាចង្កោមនៃប្រទេសសេដ្ឋកិច្ចធំធំរីកចម្រើនរបស់ពិភពលោកនិងជាពាក្យកាត់មកពីឈ្មោះប្រទេសចំនួន5គឺ Brazil, Russia, India, ចិននិង Africa ត្បូងអគ្គនាយកដ្ឋានទំនាក់ទំនងអន្តរជាតិនិងសហប្រតិបត្តិការរបស់អាហ្វ្រិកខាងត្បូងលោក Zen Dango បាននិយាយថាគេមិនទាន់មានការសម្រេចចិត្តច្បាស់លាស់នោះទេលោកបានបញ្ជាក់ថាក្រុមរដ្ឋមន្ត្រីនៃប្រទេសទាំង5នឹងសម្រេចពិចារណាលើរបាយការណ៍ដែលគេនឹងកំណត់ជម្រើសជាចុងក្រោយសេចក្តីរាយការណ៍បានបង្ហាញថាជម្រើសមួយដែលទទួលបានការចាប់អារម្មណ៍ក្នុងចំណោមមន្ត្រីអាហ្វ្រិកខាងត្បូងគឺការនឹងស្នើសុំប្រទេសចិនដែលជាអតីតប្រធាន BRICS ដើម្បីឲ្យធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំកំពូលខាងមុខនេះប៉ុន្តែបើយោងតាមទីភ្នាក់ងារព័ត៌មានរុស្ស៊ី Interfax បានរាយការណ៍ដកស្រង់សម្ដីអនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរីរយ៉ាកុបដែលបានថ្លែងកាលពីថ្ងៃប្រហោះថារបាយការណ៍នៃកិច្ចប្រជុំកំពូល BRICS ដែលនិយាយថានឹងត្រូវផ្លាស់ប្ដូរទីតាំងប្រជុំកំពូលពីប្រទេសអាហ្វ្រិកខាងត្បូងទៅកាន់ប្រទេសចិននោះគឺជាព័ត៌មានคล้ายๆទេវិមានក្រំឡាំងបាននិយាយកាលពីថ្ងៃអង្គារសប្ដាហ៍នេះថារុស្ស៊ីនឹងទៅចូលរួមក្នុងកិច្ចប្រជុំកំពូលនោះក្នុងកម្រិតសមស្របអតីតប្រធានាធិបតីអាហ្វ្រិកខាងត្បូងលោក Thabo Mbeki បានថ្លែងក្នុងបទសម្ភាសន៍មួយនៅតាមវិទ្យុកាលពីសប្ដាហ៍មុនថាកិច្ចប្រជុំកំពូល BRICS ទំនងជាមិនប្រព្រឹត្តទៅនៅអាហ្វ្រិកខាងត្បូងនោះទេដោយសារតែភាពលំបាករបស់រដ្ឋាភិបាលអាហ្វ្រិកខាងត្បូងលោក Mbeki បាននិយាយថាបើសិនជាបំពេញកាតព្វកិច្ចទៅតាមផ្លូវច្បាប់គឺយើងត្រូវតែចាប់ខ្លួនលោកប្រធានាធិបតី Putin ប៉ុន្តែយើងមិនអាចធ្វើទៅបានទេបើយោងតាមគណៈបក ANC ដែលកាន់អំណាចក្នុងរដ្ឋាភិបាលអាហ្វ្រិកខាងត្បូងបានថ្លែងថាគេនឹងអញ្ជើញលោក Putin មកកាន់អាហ្វ្រិកខាងត្បូងនេះដោយមិនខ្លាចនៅអំណាចឥទ្ធិពលណាមួយឡើយដោយសម្ដីអះអាងរបស់អគ្គលេខាធិការ ANC លោក Fikile Mbalula ដែលបានប្រាប់ BBC នៅជំហរច្បាស់លាស់របស់ខ្លួនយ៉ាងនេះ It was according to the ANC លោក Fikile Mbalula បានថ្លែងថាបើយោងតាម ANC គឺយើងនឹងចង់ឲ្យប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin មកកាន់ទីនេះឲ្យបានភ្លាមភ្លាមនៅថ្ងៃនេះឬថ្ងៃស្អែកអ្នកយកព័ត៌មាន BBC បានសួរទៅវិញថាប៉ុន្តែលោក Putin ត្រូវបានគេកំពុងស៊ើបអង្កេតនៅក្នុងបទចោទប្រកាន់ឧក្រិដ្ឋកម្មសង្គ្រាមលោក Fikile Mbalula បានថ្លែងតបទៅវិញថាយើងនឹងស្វាគមន៍លោក Putin ក្នុងការធ្វើដំណើរមកកាន់ទីនេះដែលជាផ្នែកមួយនៃកិច្ចប្រជុំកំពូល BRICS ប៉ុន្តែយើងក៏ដឹងដែរថាយើងត្រូវបានតុលាការ ICC បានហាមយើងមិនឲ្យធ្វើកិច្ចការនេះដែរលោក Fikile Mbalula បានបញ្ជាក់ប្រាប់ទៅ BBC វិញថាប៉ុន្តែលោក Putin គឺជាប្រធានរដ្ឋ
តើគេអាចឲ្យប្រធានរដ្ឋត្រូវបានគេចាប់ខ្លួនដែរឬទេលោកហ្វីគីឡេអំបាលូឡាបានសួរបកទៅ BBC វិញថាចុះប្រទេសរបស់អ្នកនោះវិញបានប្រព្រឹត្តអំពើឧក្រិដ្ឋប៉ុន្មានដងដែរនៅក្នុងប្រទេសអ៊ីរ៉ាក់នោះ But you would welcome Vladimir Putin here right now. Of course, we will welcome a man who is being investigated for war crimes by the International Criminal Court. We will welcome him to come here as part and parcel of BRICS, but we know that we are constrained by the ICC in terms of doing that. Putin is a head of state. Do you think that a head of state can just be arrested anywhere? How many crimes have your country committed in Iraq? ទោះជាយ៉ាងណាក៏ដោយបញ្ហានេះកំពុងស្ថិតក្នុងការមិនទាន់សម្រេចជាចុងក្រោយនៅឡើយនោះទេអនុរដ្ឋមន្ត្រីក្នុងរដ្ឋាភិបាលអាហ្វ្រិកខាងត្បូងលោកអូបេតបាពេឡាបានប្រាប់ BBC កាលពីថ្ងៃអង្គារសប្តាហ៍នេះថារដ្ឋាភិបាលកំពុងរៀបចំផែនការអនុម័តច្បាប់ដែលនឹងផ្ដល់ជំរឿនដល់ស្ថាប័នអនុវត្តច្បាប់នៅក្នុងការសម្រេចចិត្តថាតើគេត្រូវចាប់ខ្លួនលោកពូទីនដែលតុលាការ ICC ចង់បានឬយ៉ាងណាទូជាយ៉ាងណាក៏ដោយមន្ត្រីក្រសួងយុតិធម៌ដែលនិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានថ្លែងថាគេមិនមានពេលវេលាគ្រប់គ្រាន់ដើម្បីទទួលបានច្បាប់បែបនេះតាមរយៈការអនុម័តដោយសភានៅមុនកិច្ចប្រជុំកំពូល BRICS នោះបានឡើយប្រទេសអាហ្វ្រិកខាងត្បូងកាលពីថ្ងៃច័ន្ទបានចេញអភ័យឯកសិទ្ធិការទូតដល់បណ្ដាមេដឹកនាំចូលរួមទាំងអស់នៅក្នុងកិច្ចប្រជុំក៏ដូចជាអ្នកដែលចូលរួមក្នុងការជួបជុំរបស់រដ្ឋមន្ត្រីការបរទេស BRICS នៅក្នុងទីក្រុង Cape Town ក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអាហ្វ្រិកខាងត្បូងលោកស្រីណាឡេដាផាន់ដួបានថ្លែងក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីរបស់ BRICS នៅថ្ងៃប្រហោះដោយបញ្ជាក់ថាគេបានអញ្ជើញលោក Vladimir Putin ដើម្បីមកចូលរួមក្នុងកិច្ចប្រជុំ BRICS ក្នុងខែសីហាខាងមុខនេះហើយបើទោះបីជាមានដីកាចាប់ខ្លួនរូបលោកដោយតុលាការ ICC ក៏ដោយលោកស្រី Naledi Pandor បានបញ្ជាក់ទៀតថាលោកប្រធានាធិបតី Cyril Ramaphosa របស់អាហ្វ្រិកខាងត្បូងគឺជាអ្នកសម្រេចចិត្តលើការចាប់និងការមិនចាប់ចំពោះលោកពូទីននោះ